ឡាននេះគេទុកចោលតម្លៃក៏ថ្លៃតែទិញយកទៅបានតែសំខាន់នៅពុននៅខ្មែរនេះឡាននេះមានអីច្រើនយ៉ាងច្រើនជួសជុលនេះបន្តិចដូរកង់ OD TT TFSI វាជាមិនច្រើនប្រហែលមកជាហៀងនេះតិចដែរខាងក្នុងឯនៅស្អាតខ្ជិលបើកវាស្អីគេហ្នឹងនៅមូលស្អាតល្អឡាននេះគេទុកចោលដែរនេះកន្លែងសាឡានទុកចោលតាមនេះបលិសមែននេះនេះឡានទុកចោលដែរនេះនៅស្អាតអាគារនេះអូឡានប៉ះដែររបកថ្នាំទៅតានេះតែមើលមកចឹងក្រោយមកយកឡានទៅពីបីគ្រឿងយកទៅរៀបលេងហើយបើប៉ូលីសចាប់មកហើយអត់យកទៅអត់យកទៅវិញអត់មកដោះស្រាយនេះនេះសំយ៉ុង។